សួស្តីបងប្អូនទាំងអស់គ្នាបាទនៅក្នុងដែនកុំ YouTube ក៏ដូចជាដែនកុំ Facebook បាទបាទសូមជួយចុច Subscribe Channel របស់ខ្ញុំបាទផងដើម្បីទទួលបានវីដេអូថ្មីថ្មីបាទហើយសូមអរគុណដល់បងប្អូនដែលបានចុច Subscribe រួចហើយបាទបាទថ្ងៃនេះខ្ញុំសូមបង្ហាញអំពីពុកមាត់ឫស្សីបាទពុកមាត់អីស្័យបាទពុកមាត់ឫស្សីឬថាពុកមាត់ឫស្សីតែតាមពិតគេហៅពុកមាត់អីស្័យបាទនេះបាទពុកមាត់ឫស្សីជារបស់កំររបាទបាទនេះបាទរូបភាពនេះខ្ញុំដកស្រង់ពី Facebook ខ្លះពី Facebook ទាំងក្នុងទាំងក្រៅប្រទេសបាទនេះបាទនេះគេដាក់ជាគោរពជំនឿបូជារបស់គេគោរពបូជាបាទមានដាក់នៅក្នុងដបក្នុងអីបាទនេះមានជាសរសៃសរសៃបាទនឹងសន្តាននឹងមកសន្តានសន្តានបែបហ្នឹងបាទបងប្អូនខ្លះបានជួបរបស់នឹងហើយគាត់អត់ដឹងបាទនៅនេះគឺនៅក្នុងរស្មីតែម្ដងបាទនៅក្នុងរស្មីយើងអាចមើលវាដឹងដោយសារយើងពុះទៅបាទនេះឃើញនៅក្នុងរុនរស្មីហ្មងបាទមានច្រើនស្ថានបាទបាទមានជាសរសៃទូទៅសរសៃធំធំហើយនេះប្រើបានច្រើនប្រើបានដូចជារុំដូចកណ្ដាញសរសៃឬអីហ្នឹងតែកណ្ដាញនេះកំររជាងបាទគឺមិនងាយរកទេបាទនេះមានបាទហើយណាមួយនេះវាមិនងាយរកហើយនឹងមិនងាយជោគមិនងាយបាទនេះបាទប្រហែលជាវីដេអូក្រោយខ្ញុំបន្តនោះខ្ញុំជាងបង្ហាញអំពីកណ្ដាញសរសៃរបស់ខ្ញុំទៅរកបានកណ្ដាញសរសៃហើយនឹងរស្មីច្រើនទៀតហើយនឹងដូចជាមានវល់មានអីច្រើនខ្ញុំមិនទៅរកក៏អីបានឃើញមានខ្លះហើយអាចមានដើមមើលបានខ្លះហើយចាំមើលវីដេអូក្រោយនេះបាទហើយយ៉ាស្អែកអីខ្ញុំហៅបានបាទថ្ងៃអាទិត្យឬមួយថ្ងៃងាយនេះបាទរកបានខ្លះខ្លះនឹងបង្ហាញបន្ថែមទៀតបាទហើយនឹងព្យាយាមរកពុកមាត់ឫស្សីពុកមាត់ឫស្សីនេះបាទដើម្បីមកបង្ហាញឲ្យបងប្អូនបានឃើញច្បាស់គ្រប់គ្រប់គ្នាឃើញជាក់ស្ដែងតែម្ដងបាទបាទហើយនេះសម្រាប់បងប្អូនដែលយើងមានអបនិស្ស័យយើងអាចយកមកលាបប្រេងដូងលាបអីដាក់ក្នុងនេះបាទដាក់ឃើញគេដាក់ក្នុងដបអំពងកែវអំពងអីដែលជាជំនឿរបស់បងប្អូនទាំងអស់គ្នាទេបាទបាទនេះស្អាតស្អាតបាទគេដាក់ទៅយើងមានតែបងប្អូនមានជំនឿដែលបងប្អូនគាត់អត់មានជំនឿហ្នឹងជាសិទ្ធិរបស់គាត់ទាំងអស់គ្នាទេបាទបាទសូមអរគុណបាទសូមរងចាំនៅវីដេអូក្រោយៗទៀតបាទសូមអរគុណ